Ah, quando é que eu vou? តោះតែចិត្តបាត់បង់ទើបនឹកឃើញស្ដាយក្រោយមួយជីវិតប៉ាប៉ាលំបាកពេកហើយដើម្បីកូនតាំងពីម៉ាក់ស្លាប់ទៅប៉ាត្រូវរ៉ាប់រងដើម្បីគ្រួសារខ្ញុំតែងគិតថាកូនគេមានសំណាងជាងខ្ញុំដូច្នេះហើយទើបខ្ញុំមានអារម្មណ៍អន់ចិត្តនឹងប៉ាខ្ញុំតែងតែនឹកម៉ាក់ហើយខ្ញុំក៏មិនដាល់សូវខ្វល់ពីប៉ាឡើយប៉ាមិនដាល់ត្អូញត្អែសូម្បីតែបន្តិចអ្វីដែលគាត់ចង់បានគឺឃើញខ្ញុំមានអនាគតល្អខ្ញុំខត់ទាន់កុំអីក្មេងៗអស់នឹងវាយគេចូលពេតបាត់ទៅហើយពិសិដ្ឋទៅវាយគេមុនឡើងបែកមុខបែកមាត់ដល់តាគ្នាគេច្រើនគេព្រួតវាយវាម្នាក់ឯងចេះលោកបងជួយបដាយបដៅវាផងទៅខ្ញុំជួយបានតែប៉ុណ្្នឹងបងណាខ្ញុំលាសិនហើយសូមជួយលោកគ្រូប៉ាមចង់ឃើញកូនជួបគ្នានៅស្លាប់ឯកូនដល់សារពូវារឿងមុនតាញយុស្លាប់ប្រាប់ប៉ាថាកូនជាអ្នកវាយគេមុនតាវាហៅកូនថាអាកូនអត់ម៉ែចាកូនមានប៉ាអីតាប៉ាចង់ខ្ញុំនឹងម៉ាក់ប៉ាមកគេគ្រប់គ្នាមានម៉ាក់មានប៉ាចុះកូនម៉ាក់ណាណាប៉ាម៉ាក់ឲ្យខ្ញុំវិញមកប៉ាលាក់បាំងទុកលំបាករបស់គាត់មិនឲ្យខ្ញុំដឹងទោះបីគ្មានម៉ាក់ក៏ប៉ាអាចធ្វើអ្វីគ្រប់យ៉ាងដើម្បីកូនគាត់សុខចិត្តហត់ឲ្យតែខ្ញុំបានសុខពេលវេលាចេះតែរំកិលទៅមុខប៉ាក៏កាន់តែចាស់ណាស់ហើយគាត់គ្មានអ្វីឲ្យខ្ញុំក្រៅពីពាក្យទូន្មានអប់រំដដាលដដាលថ្ងៃដែលលោកប៉ារំភើបចិត្តបំផុតគឺជាថ្ងៃដែលលោកប៉ាឃើញខ្ញុំទទួលបានជោគជ័យនៅក្នុងការសិក្សាខ្ញុំមានថ្ងៃនេះគឺដោយសារតែក្តីស្រឡាញ់របស់ប៉ាប៉ា
ពីព្រោះនេះគឺជាសេចក្តីស្រឡាញ់ដែលមិនអាចកាត់ថ្លៃបានអរគុណគ្រប់យ៉ាងសម្រាប់ការលះបង់ដ៏ធំធេងរបស់ប៉ាស្នាមញញឹមរបស់ប៉ាគឺជាសុភមង្គលរបស់កូនវីតាល់យល់ច្បាស់ពីទឹកចិត្តឪពុក